សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនាំអ្នកទាំងអស់គ្នាមកស្គាល់ដើមផ្កាកណ្ដឹងរាយដែលមានប្រភពឈ្មោះបរទេសហៅថា Galphimia gracilis ហើយវាក៏ជាប្រភេទដើមផ្កាកម្រមួយពុំសូវមានឃើញវត្តមានដល់នៅប្រទេសយើងទេតោះយើងទៅទស្សនាទាំងអស់គ្នាមុនពេលទៅលំអិតពីរុក្ខជាតិនេះសង្ឃឹមថាបងប្អូននឹងជួយ Subscribe និង Like Channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតដែលតាក់ទងទៅនឹងប្រភេទរុក្ខជាតិនៅក្នុងប្រទេសយើងផងដែរអញ្ចឹងនេះគឺជាផ្កាកណ្ដឹងរាយដែលជាប្រភេទផ្កាមួយប្រភេទដែលមានប្រភពឈ្មោះបរទេសហៅថាដើមផ្កា Galphimia gracilis វាជាអំបោផ្កា Galphimia នៅពេលដែលយើង search ប្រវាយពី Galphimia ហ្នឹងគឺវាលោតឈ្មោះផ្កានឹងមកបងប្អូនដែលគេមានលក់ដើម្បីហោកចំណូលដែរបងប្អូនតាមប្រព័ន្ធ website ផ្សេងៗអញ្ចឹងទៅអញ្ចឹងនេះគឺជាដើមផ្កាកណ្ដឹងរាយដែលជាផ្កាមួយប្រភេទខ្ញុំពុំសូវឃើញមានវត្តមានដាំដុះនៅប្រទេសយើងប៉ុន្មានទេគឺខ្ញុំឃើញវាភាគតិចមែនតើហើយគេដាំវាជាសួនអញ្ចឹងណាបងប្អូនដែលវាចេញផ្កាមកពណ៌លឿងស្អាតដូចជាផ្កាអង្គាសិលអញ្ចឹងបងប្អូនគឺផ្កាវាច្រើនអញ្ចឹងទៅគេដាំជាសួនដើម្បីលម្អដើមផ្កាកណ្ដឹងរាយមានសន្តានដើមតូចល្មមទេបងប្អូនមិនមែនជាដើមជាធំអីទេប៉ុន្តែវាជាប្រភេទដើមផ្កាដើមរឹងបងប្អូនដែលអាចថាមានរយៈកម្ពស់នឹងកន្លះម៉ែត្រទៅ1ម៉ែត្រកន្លះដែលវាអាចថាខ្ពស់មួយចំហដែរដើមវាមានពណ៌ប្រផេះក្រមៅដែលសាច់ដើមរបស់វានឹងដូចទៅនឹងដើមលាវអាវវិញអញ្ចឹងបងប្អូនដែលវាមានសន្តានស្លឹកត្រវែងស្រួចចុងបន្តិចអាចនឹងមានរយៈបណ្ដោយ5ទៅ10សង់ទីម៉ែត្រអាចមានរយៈតឹង3ទៅ4សង់ទីម៉ែត្រដែលវាស្រួចសន្តានរបស់វាស្រួចគល់និងស្រួចចុងដែលយើងអាចមើលឃើញស្លឹករបស់វាត្រវែងដោះចេញពីដើមម៉ែតែម្ដងវាអត់មានធាងទេបានន័យថាវាដោះជុំវិញនឹងម៉ែយើងមើលទៅឃើញវាដោះរៀងរញ៉េរញ៉ៃបន្តិចស្លឹកវាមិនសូវជាច្រើនប៉ុន្មានទេដែលវាមានសន្តានពណ៌បៃតងរៀងក្រើមបន្តិចយើងមើលសន្តានវាអត់រលោងទេប៉ុន្តែវាអត់មានជារោមអីទេវាលក្ខណៈថាស្លឹកមើលទៅឃើញអត់រលោងទេហើយដើមរបស់វាគឺតូចតូចប៉ិនប៉ិនម្រាមដៃទេបងប្អូនដើមផ្កាកណ្ដឹងរាយគឺវាមានសន្តានផ្កាពណ៌លឿងដូចជាផ្កាអង្គាសិលដែលមានស្រទាប់ត្របក4 5ស្រទាប់ដូចជាផ្កាអង្គាសិលអញ្ចឹងគ្រាន់តែត្របកវារៀងតូចជាផ្កាអង្គាសិលរៀងស្រួចវែងជាងដែលយើងមើលពីចម្ងាយគឺដូចគ្នាដូចទៅនឹងផ្កាអង្គាសិលមែនតើដែលវាដុះផ្កាចេញពីមែកដែលក្នុងមួយមែកនឹងដុះផ្កាជាចង្កោមចង្កោមមើលទៅស្អាតច្រើនផ្កាច្រើនអញ្ចឹងណាបងប្អូនមួយចង្កោម4 10ផ្កាអញ្ចឹងទៅដែលគេដាំវាជាជួរជាសួនបើជាសួនផ្កាតែម្ដងដោយសារតែដាំវាវាជាដាំប្រភេទតូចៗល្មមដែរអញ្ចឹងណាអញ្ចឹងគេចូលចិត្តដាំវាជាជួរជាសួនអញ្ចឹងនេះគឺជាផ្កាកណ្ដឹងរាយសង្ឃឹមថាបងប្អូននឹងស្គាល់ប្រភេទផ្កាកណ្ដឹងរាយទាំងអស់គ្នាបន្ទាប់ពីបានទស្សនាវីដេអូមួយនេះព្រោះខ្ញុំជឿថាបងប្អូនមួយចំនួនធំប្រកាសជាមិនសូវស្គាល់ទេដោយសារតែផ្កានេះខ្ញុំមិនសូវឃើញមានវត្តមានដល់ទេអញ្ចឹងអាចនឹងស្គាល់បន្ទាប់ពីទស្សនាវីដេអូនេះ